chào hôn tụ sắp đi. Ôi mẹ cái lấy đi đi mẹ gì lấy đi mẹ chồng ba rồi út mười mười yeah. Oh sạch cao rạp mấy mẹ chưa thua vậy mẹ thua thua không giải đâu. គាត់មកដាលេងបន្តែគាត់យកសភៅមកតាមហើយគាត់សរសេរអ្នកនៅកោវត្តមានអ្នកឡើងណោដែរតានេះហេពូសំផតមួយញ៉ាត់ពេញអត់ពេញអត់ទៅស្រឡាញ់ចូលចិត្តសុំបេះដូងម្នាក់មួយផងឡើយមកចង់សុំអីច្រើនឯងចង់និយាយថាមនុស្សព្រោះបើស្រឡាញ់ខ្ញុំចង់ដឹងរឿងអីពីខ្ញុំស្អាតសួរខ្ញុំបានបាច់ទៅសួរអ្នកដតីឯងបើអ្នកឯងសួរអ្នកដតីអ្នកឯងទៅយកអ្នកដតីឯងអ្នកឯងមិនបាច់មកស្រឡាញ់ខ្ញុំឯងពួកអីខ្ញុំមកធ្វើការមើលទៅស្រឡាញ់ខ្ញុំហាក់ຕົកចិត្តព្រោះតែខ្ញុំខ្លាចកូនកំព្រាវាអត់មានឪហៅតែខ្ញុំធ្វើមកឲ្យនឹងតែមនុស្សមកឯងណាអូខេអើយនេះដែរសុំ500បរិតាឲ្យ500បានឲ្យចូលលឿនសុំ500បងតាបងសុំអូន500បងសុំអូន500បងស្លាញ់អូនដាក់បងស្លាញ់អូនត្រាំងដាក់បងធ្វើអីនឹងប៉ែជួកញ្ចក់តើណែទៅមកកាន់ណែយោទៅមកខ្លួនមកមកអ្នកអាយតតគាត់ទៅអាហ្នឹងក៏ខ្ញុំតែស្ដាប់អសម្រាប់វីដេអូហ្នឹងខ្ញុំគាត់ចង់ផ្ដាំផ្ញើដល់អ្នកដែលចុចដៀអ្នកខ្សែកុំភ្លេចកូនខ្សែត្មមតបានបាយស្រូវត្មមតបានបាយដែលឆ្អិនស្រាប់ឲ្យអ្នកនរគ្នាហូបហ្នឹងគឺដឹងថាអ្នកខ្សែត្រូវការច
ឆ្លងកាត់ដំណាក់កាលនេះខ្លះតម្រុំតែភ្ជួររាល់ហើយតម្រុំតែស្ទូងដកហើយតម្រុំតែថែទាំឲ្យបានដល់សុំប៉ុណ្ណឹងហើយតម្រុំតែកាត់តម្រុំតែឆោតកាត់បានប៉ុណ្ណឹងនេះដឹងថាទឹកវាលិចលើកវាអីតម្រុំតែខ្ញុំឈប់ឯងកដាប៉ុណ្ណឹងហើយខ្ញុំត្រូវយកទៅបោកបានហើយខ្ញុំត្រូវយកទៅកិនកោសឲ្យដាំបាយនែឯងញ៉ាំទៀតអញ្ចឹងនែឯងពេលដែលមានបញ្ហាក៏ប៉ះដេអ្នកសាយពេកឲ្យដឹកកូនសើអង្គគេផងគេថាស្លៃស្អីកំបាប់កំបាប់អីគេស្មោះខ្ញុំឲ្យគេថាស្អីស្គមស្គមគេញ៉ាយច្រើនអញ្ចឹងហើយចុះខ្ញុំបីអត់មានហេតុញ៉ាយនេះខ្ញុំស្គមនេះគេតែញ៉ាយអញ្ចឹងតែគ្រូឈ្មោះអីដែរអូនៅកោកកើតណាក៏ស្គាល់លឹងដាច់ពោះម៉ាំងក្លាក់ណាអូយលោកគ្រូឈ្មោះម៉ាំងក្លាក់ណាជំរាបសួរលោកគ្រូម៉ាំងក្លាក់ចាអូឲ្យមិនយ៉ាខ្ញុំជំរាបសួរក្រុមគ្រូទៅជុំបញ្ជាខ្ញុំខ្ញុំមកប៉ិនប្រា Look at this dude.Wait till you see the... No. You 别笑。啊，最后转眼的原因吗？